ទ្រទេសជនជាទីមេត្រីពាក់ព័ន្ធទៅនឹងគ្រោះមហន្តរាយធម្មជាតិនាពេលបច្ចុប្បន្ននេះបានកើតមាននិងប៉ះពាល់ទៅដល់បណ្ដាប្រទេសមួយចំនួននៅលើពិភពលោកជាក់ស្ដែងនៅក្នុងប្រទេសមិចស៊ីកក៏កើតមានដែរគឺខ្យល់ព្យុះនិងភ្លៀងនៅតំបន់ត្រូពិចបានសម្លាប់មនុស្សយ៉ាងហោចណាស់13នាក់នៅក្នុងប្រទេសនេះមនុស្សចំនួន13នាក់បានបាត់បង់ជីវិតនៅពេលដែលភ្លៀងធ្លាក់ជាប់គ្នាជាច្រើនមេបានធ្វើឲ្យមានបំណាក់ដីយ៉ាងសម្បើមនៅក្នុងរដ្ឋ Veracruz ក្នុងប្រទេសមិចស៊ីកដោយសារតែខ្យល់ព្យុះតំបន់ត្រូពិចបានបក់បោកទៅលើភាគពាយ័ព្យចំកណ្ដាលប្រទេសមិចស៊ីកនៅថ្ងៃច័ន្ទម្សិលមិញនៅក្នុងទីក្រុង Martinez de la Torre ត្រូវបានគ្រប់ដណ្ដប់ទៅដោយចំនួនទឹកភ្លៀងគ្រប់ទីកន្លែងក្រោយពេលដែលមានភ្លៀងធ្លាក់ឥតឈប់ដោយគេហៅមេឃដែលបើតាមសេចក្តីរាយការណ៍គឺបានឲ្យដឹងថាកម្ពស់ទឹកឡើងដល់30សង់ទីម៉ែត្របណ្ដាលឲ្យទឹកទន្លេ Bobos ឡើងហៀតលិចច្រាំងចំណែកឯនៅជិតតំបន់ Tuspan មនុស្សយ៉ាងហោចណាស់3នាក់បានបាត់បង់ជីវិតបន្ទាប់ពីមានទឹកចំនួនទឹកភ្លៀងបានលិចលង់ក្នុងតំបន់និងបណ្ដាលឲ្យមានបំណាក់ដីរីឯនៅទីក្រុងតូចយេកុតឡាក៏មានអ្នកស្រុកចំនួន9នាក់បានបាត់បង់ជីវិតដែរក្រោយពីមានបំណាក់ដីវាយសន្ធប់ទៅលើប្រជាពលរដ្ឋនៅក្នុងតំបន់នោះប្រជាពលរដ្ឋម្នាក់បានបញ្ជាក់ថាពួកគេបានប្រកាសតាំងតែពីព្រឹកព្រលឹមតាំងពីថ្ងៃម្សិលមិញនោះដោយសារតែព័ត៌មានខ្យល់បក់បោកមកកាន់តែខ្លាំងត្រូវបានធ្វើឲ្យពួកគេបង្ខំចិត្តចាក់ចេញពីទីកន្លែងដែលពួកគេរស់នៅហើយក្រុមអ្នកសង្គ្រោះនិងផ្ដល់ជំនួយបណ្ដោះអាសន្នបានប៉ាន់ប្រមាណថាមានមនុស្សប្រមាណជា200នាក់ត្រូវបង្ខំចិត្តជម្លៀសខ្លួនចេញពីលំនៅឋានកាលពីថ្ងៃម្សិលមិញនេះប្រភពពីមជ្ឈមណ្ឌលគ្រប់គ្រងខ្យល់ព្យុះជាតិដែលហៅកាត់ថា NHC បាននិយាយកាលពីថ្ងៃច័ន្ទម្សិលមិញថាខ្យល់ព្យុះតំបន់ត្រូពិចនេះមានកម្លាំងបក់បោកប្រមាណជា56គីឡូម៉ែត្រនៅក្នុង1ម៉ោងនិងបក់បោកទៅកាន់តំបន់សមុទ្រនៅក្នុងកម្លាំង14គីឡូម៉ែត្រនៅក្នុង1ម៉ោង